បាទខ្ញុំបាទសូមជម្រាបសួរដល់ប្រិមិត្តបងប្អូនមិត្តស្ដាប់ទាំងអស់ជាទីនឹករលឹកជាបន្តទៅនេះសូមរីករាយជាមួយនឹងខ្ញុំបាទតាមរយៈចម្រៀងមួយបទដែលមានចំណងជើងថាអនុស្សាវរីយ៍ប្រែកឆ្លងបទចម្រៀងនេះគឺជាមរតកដើមរបស់អធិរាជសម្លេងមាសស៊ីនស៊ីសមុទ្រខ្ញុំបាទសូមផ្ញើកម្រងបទចម្រៀងនេះជូនដល់មិត្តភក្តិបងប្អូនទាំងអស់ដែលនៅក្នុងប្រទេសក្តីនៅក្រៅប្រទេសក្តីទុកជាអនុស្សាវរីយ៍សូមផ្ញើជូនដល់បងប្អូនប្រជាពលរដ្ឋដែលនៅខាងខេត្តក្រចេះផងដែរហើយជាពិសេសធំធំសូមផ្ញើជូនដល់ friend មិត្ត Facebook របស់ខ្ញុំទាំងអស់ស្ដាប់កំសាន្តហើយអរគុណដល់បងប្អូនគ្រប់ទីកន្លែងដែលធ្លាប់តែជួយគាំទ្រដល់រូបខ្ញុំបាទបើសិនជាមានការខុសឆ្គងត្រង់ណាក៏សូមអភ័យទោសផងដែរបាទសូមរីករាយដូចតទៅបាទសូមអរគុណតាមព្រៃព្រឹងសាវងសានបាសាដោយរីជ្រាយតែស្មីសូរិយាលូតលេងសັບបាយលើទឹករលងមេឃខៀវស្រងាត់សូសានឆ្លងឆ្លើយមីយោរំភើយផាត់ដុំពពងថាវ៉ាស្រែញុំហាក់ដូចសោយសោកស្រន់ណោះពេកក្រៃប្រែឆ្លងជាទីគូកំសានបើចង់ទៅលេងលំហើយប្រានបានក្តីសប្បាយរីករាយធម្មជាតិឋិតនៅជុំវិញកាយសប្បាយពេកសរអនុស្សាវរីយ៍ផ្ញើនៅប្រែកឆ្លងជាគ្រាដំបូងដែលខ្ញុំបានយល់ធ្លាប់នៅទីក្រុងចន្ទាអំពលណែងខលមួយហីគ្រាអរគុណច្រើនហើយបើសិនជាមានការខុសឆ្គងក៏សូមអភ័យទោសផងដែរដោយការរៀនលេងហ្គីតាមិនទាន់បានស្រួលបួលទេហើយសប្តាហ៍ថ្ងៃនេះធ្វើការងារមានការមកមានងឹកការមកមានញឹកច្រើនបាទហើយមិនទាន់មានពេលគ្រប់គ្រាន់សម្រាប់រៀនខាងតន្ត្រីទេបាទហើយបើសិនជាមានការខុសឆ្គងត្រង់ណាក៏សូមអភ័យទោសខន្តីផងដែរបាទសង្ឃឹមថាបានជួបគ្នានៅបទក្រោយៗទៀតបាទហើយសូមជម្រាបលាបាទ